đây ngon cao phục sa tập nhau hụt say mà tia đây cô tia đây skin sao biển thọ há lên mà tới chăm mơ việc sa tập off mình thay sạch mẹ thọ cái sạch đây sẽ dài dài đây cho tăng tham mới được đấy hãy cầm thô thang từ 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 bông này thua này bông những cặn lời rồi o đừng bán một cặn lời nữa mơ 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 nè Hello, hello, baby. Ở bán xe này thôi mà giờ xe mới xanh. Xe môi, xe môi. Ngày nít hạt mộc thơ sợ đào ý xây mè. Nghĩa แกแบบให้ตะเพียบประตือประตือเรือนะจบถอดเสียนะนี่เหมือนเออติดหลบหมกหลบไอเออถอดต้อยแซมวยแซมวยแซมวยติดเตี้ยดังพะปุ่ยยิ้มเธอไอเหลือไงติดเตี้ยยังทอยังเหมือนห้างมีเพียบติดสิถอดจัดจัดไอเมื่อแกเอ้ยอะไรดีติดแม่หรอวิเฮียงหนึ่งเงิดหรอช่วยยาบ้านของมันน้องมีบางยมรถโจ้ให้ลอยนะเนี่ยเออช่วยเราได้ช่วยเราได้หนักแกการอ่ะเข้าหายนี่นี่ไก่มนต์ตะผัดหมกก็นายบองแต่อัดเคยบองอ๋ออ้นบองมาแย่น้ำบองยังหลบโวหลบปืนฮัลโหลไหนไหนของมีประดับชอบกระบาดยี่ตันไหนปนังไงชาวบ้านเห็นเนี่ยต่างอ้อคนนี้กล้าแต่ละอะไรดีเห็นเตี๋ยตีสิแม่บางไงบางไงเฮนั่งนั่งโอ้จะไปให้บ่าวอ้อมันเลยแรงอ่ะนั่งไงฮัลโหลฮัลโหลสุดสุดได้ถึงอ้อคนนี้สุดสุดได้สุดสุดได้นี่จังตั้งไหนแกเนี่ยผ่านบางนี้อ่ะเนี่ยผ่านบอกว่าเติร์ดฮอตสปอตเลิกร้อยจังไอ้บองผ่านเอาจิตเพียบ้านตาโอ้นอะไรเนี่ยนัดบองมาบองผ่านเอาโอ้เกตเฟอร์ไอเชอร์เกตทอดโหมดไงนั่งทอดโหมดเมคอัพนั่นน่ะนั่งเมคอัพนั่งอยู่ที่สเปรย์ออนทอดโหมดนั่งอยู่ที่สเปรย์เตียนซาสลามให้ใครขอยกดเอ๊ะใครขอยจังไงก็เถิดทอดสำแองเตียนก็ไปเถอะให้หายทอดไงดับประมวยนึงแต่ไปเราโวลไปยิ่งยิ่งเตะกอกกองห้องไอ้ห้องให้ดับประมวยมันง่ายจังเออขยมบองขยมผัดมกเธอสาวขนาดบองแบดโอนเจอหนูบ้างกัดในท้ายซึ่งกับบ้านนี่ใช่หนูมกหายอัดกัดกับแซ่บได้บองมันเนี่ยไอ้ผัดดับเตะมันเนี่ยไอ้ผัดดับอ้อนขวากระต่ายเยอะสมาร์ทใบเนี่ยแต่ต้องบองไปแชทมาเพจมาโอ้หนูไหนแชทมาเพจกับแบนหนูไหนแชทมาอ่ะคอนเฟซบุ๊กบ้างตัวกับแบนได้โอ้หนูไหนใช้มือน้องเพจเยอะเคยอย่างคอนเฟซบุ๊กบองไงจังไงอ่ะเลยยังกับป้องแต่ดับไงหายมูลดับไปเคยมูลแอนแท้ล่ะโปรเลียบตามเลียบปอตามเลียบสอตามปอโอ้นตามปออ่ะการขึ้นมาหมกติ่งเหมือขึ้นมาหมกติ่งอ่ะแต่อันนี้ให้อั
ាការធំចេញអាការទូចហើយហើយខិតក៏អីចេញណាដាក់វាមកមកឲ្យអស់ណាចេះបងតែខ្ញុំមិនស្គាល់កន្លែងបងអូនឯងអញ្ជើញមកមាន4សាខាអូនឥឡូវយើងចិត្តបើកសាខាទី5នៅបាត់ដំបងមួយទៀត4សាខាសន្ធោមុខបឹងកង់សាថ្មីជាការដូនសាខាទី5រៀបនឹងបើកគឺបាត់ដំបងនៅប្រឡាអេអឺឡាអេបាននេះបាននេះសក់ជ្រុះខ្លាំងអត់បានអូនអត់បានតែធម្មតាហាងមកមើលសក់សិនណាប្រៃចាប់ពី10000ខ្លះប្រូវាពណ៌សក់35ដល់80ទៅហើយឥឡូវគាត់ចាប់បានធ្វើសក់បន្តការធ្វើសក់មកអើសននេះយកអើសននេះយកមកពាក់ឡាយចូលឡាយផ្លែមកលាក់សក់ Very nice thank you Anneli តាសុចិនដែរតាទៀត model យើងចូលមកមួយទៀតហើយBeautiful, thank you. Okay, we'll go to the camera. No, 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 no,កັບសាក់មូសាក់នឹងទុនទីកូនជាងហ៎តែបើផាត់មកចាប់ម៉ូតសាក់គឺមេជាងទាំងអស់អត់បដ ாய் ឲ្យកូនជាងដាច់ខាតខ្លាញ់បងអត់មានកូនជាងហ្មងខ្វែងទៀតខ្វែងខ្វែងឲ្យស្រួលអូខេក្នុងឡាយស្អាតដែរនៅក្រៅក៏ស្អាតដែរសីម៉ា make up ស្អាតណាស់បាទនេះអានេះ make up អូយស្លាប់ខំផឹងណាមកចូលមកតាំងពេកហ្មងមកតើអានេះផាត់មកបែបធម្មជាតិធម្មជាតិថ្ងៃហ្នឹងយើងរបៀបយើងនេះយើងរបៀបសិចស៊ីមួយយើងធម្មជាតិមួយនេះខាងស្ដាំដៃហ្នឹងថតយើងថ្ងៃហ្នឹងយើងថតឲ្យ hang spa អញ្ចឹងទៅយើងផាត់របៀបចេញមករបៀបលក្ខណៈធម្មជាតិហ្មងណាដែលយើងថតម៉ូតផ្សេងចឹងទៅចឹងហ្នឹងចឹងនិយាយទៅអសអត់ណាស់ឲ្យសុំធ្វើសក់ហ្នឹងការរៀនគិតមិនខែគិតអញ្ចឹងការរៀននិយាយរំទៅគិតមកចេះអូនស្អាតតិចទៅអរគុណច្រើនអុយខមមិនខ្ញុំអានអត់តន់ទេអធិស្ឋានផងនេះអាកែកុំមើលទូសែនកុំមើលទូសែនមុំនេះមែនផាត់ស្អាតណាស់បងអរគុណច្រើននេះនេះនៅខាងស្អាតដៃនេះផាត់អត់បិទរងភ្នែកទេណាសម្រាប់អ្នកស្វែងការផាត់បែបហ្នឹងអញ្ជើញមកបាននៅខាងនោះរបៀបយើងផាត់របៀបរៀងចូលកម្មវិធីឬក៏កលការឬក៏ខួបកំណើតអីចឹងទៅអញ្ចឹងណាអញ្ចឹងសម្រាប់អ្នកស្វែងការផាត់មកបែបហ្នឹងកុំភ្លេចអញ្ជើញមក Beauty Store មកដឹងថាអត់ខកបំណងចឹងមកចង់ pack style បែបណាក៏បានដែរហាត់មុខធ្វើសក់ហាត់មុខធ្វើសក់$15ដុល្លារអូនខ្ញុំតលាក់មែនឈើចាំឲ្យសេមែនធ្វើឲ្យស្រាញ់រូប modelសាញ់រោបាសាញ់រោតេញមកអូនឥឡូវយើងធ្វើម៉ូតសក់អីគេទីទៀតខ្ញុំផាត់មកនេះខាងស្អាតដៃហ្នឹងខ្ញុំផាត់មកកាត់តហើយដូរស្ទាយផាត់មកនឹងចេញនេះមិនយើងផាត់ថតរបៀបថតឲ្យ hang spa អញ្ចឹងទៅយើងមកឡាញមក melody dotty ស្រាញ់រូបរោម៉ូដែលអត់ទាន់ច្រើនស្រាញ់តេញហ្នឹងមកឈុត2 12 តាំងស្រាញ់រោបែន2 12តាំងស្ដាំអត់ស្អាតបងស្រីពងធ្វើឲ្យនឹងឈ្មោះអីបងពងធ្វើឲ្យនឹងសួរម៉ូដែលឬក៏សួរអ្នកផាត់មកងាយអូនទៅធ្វើកន្លែងបងបានអញ្ជើញមកមកអូនស្អាតម្លេះអូនកែបងសម្បត្តិរាចុះ
អរគុណបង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 ដែលបានស្ដាប់អរគុណស្ដាប់ការជួយអឺអរគុណគេការស្វាតែរកការជួយសម្រាប់អូនខ្ញុំមកពីចង្ងាយនេះនឹងអត់មានការជួយកូពីកូពីផាស់ព្រាមមកយោឈីជើញខ្ញុំសុំថតដែរមកថតមកនិយាយរួមទៅបុគ្គលិក duty store គឺស្អាតកាប់កាប់អញ្ចឹងទៅគ្រាន់តែយកបុគ្គលិកថតយកទៅនេះអស់អូយសាញ់មកសាក់អាកាបងកែហេបងកែអូបងកែហ្នឹងឯងអាកាអត់ស្អាតនិយាយរួមទៅថតប្រម៉ូតបងប្រម៉ូតហាងមកហាងមកខ្ញុំឲ្យមើលមកចិត្តចិត្តនេះនេះឃើញហ៎អញ្ចឹងហ៎នៅញ៉ាអត់របៀបចាំស្លាញ់ការផាត់មុខបែបណាអាចកំងបានបងការនៅខេត្តណាដែរដូចស្រដៀងអាការនៅកប៉ុតតិចទៀតខ្ញុំទៅហើយឈើនឹងឯងម៉ាម៉ែឈើឈើឈើកាត់លុយលកាត់លុយលដាក់ទៀនគាត់ច្រើនដងឯងតែគាត់ស្ហាលហើយអូនកុំមកមិនដែលសំខាន់ចប់ដែរបងដងក៏ដាក់កាន់កាមេរ៉ាលាក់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 មកកាន់ឲ្យខ្ញុំតិចមកលាក់នេះកាន់ពីនេះមកអាការដល់វាក់ថតទេទៅហ៎ដូចក្រែមអឺដូចក្រែមហ៎អង្គុយនេះមកបងបាយបាយគេជាខមមិនឆាអានផងហ៎ចាំមើលមើលចាំមិនបាត់ចកបងចាំមិនអាប់នៅទៅកាម៉ាបង15អូននៅជាមកស្អាតចឹងបងលាសិនហើយអូនទៅពេទ្យបងឈឺឯងថែខែបងយកដៃតែចាំយកកែម៉ាត់ make up ខ្ញុំទិញមកអរគុណអូនចាខ្ញុំដូរកាមេរ៉ាតិចតិចខ្ញុំទៅខាំដោះគោអត់ប្រាំម៉ែអូនមកហើយបាទ15ដុល្លារសំខាន់មកធ្វើសាក់ហើយគេហ៎ធូរកលឺសាក់អូខេបាទខ្ញុំចង់ឃើញចាំសោជាងឆ្នាំពីរទៀតអើយយកដេកស្រាប់ទៅមកសុំហូបផ្នែកស្រីនេះមកគុំមកដេកស្រីខាតទៅវាសុំយកល្អចាយងាកទៅខាងឬក៏មកខាងនេះវិញមិនតោះឯអាលេខហែងហែងមកអង្គុយវិញណងាយ
អត់អីអត់ទេទេងាកមកងាកមកនេះអង្កត់ហ្នឹងឯងទីហ្នឹងមកមិនកាន់អាបងស្អែតស្អែតណាអរគុណច្រើនស្អែតបងស្អែតណាសុតណាកុំឆ្ងាយពេកលាក់មកអង្គុយនេះមកទៀងបាក់ហែងតិចណាកាត់មកមកមកអូខេណាបាញ់ហ្នឹងណាស្រឡាញ់ត្រង់ភ្នែកបាទអូនអរគុណណាស់ញ៉ាំពាក់រុំភ្នែកចឹងណាឥឡូវពាក់ឥឡូវហ៎ទីមែនឃើញចឹងណាណាណាដល់យូទីស្ប៉ាអូនតែគួតឲ្យប្អូនខ្ញុំទៅរៀននៅម្ដងដែរបាទអូនអត់មានទេសិញខ្ញុំដឹកជិះលើឃើញឥឡូវយើងឈានចូលមណ្ឌលការបិទរំភ្នែកច្បាស់អត់ហ្នឹងអ្នកទាំងអស់គ្នាហេតបងអរគុណយកមកឯងហ្នឹងហើយវាអត់ញ៉ាំគាត់ទៅអត់ថាតាមខាងហ្នឹងចាំបាទបាទមួយជុំបាក់ហើយកញ្ញាមកខុសគ្នាខុសគ្នាហ្មងណាមួយច្បាស់ច្បាស់បងអរគុណសាស្ត្រណាអរគុណច្រើនជួយแชร์មួយแชร์មួយលើផ្លូវឡាអេអូនផ្លូវឡាអេតែញ៉េងីស្រួលគ្រាន់តែហុំតែឲ្យដូមនេះដូមនេះយកចិត្តតិចមកថ្ងៃនេះយកចិត្តតិចខេខេលើតិចណាមិនប៉ុណ្ណឹងខំតិអាជើងឡាយខ្ញុំដឹងណាស់ណែបានតសុកទៀននឹងហ្នឹងចង់ថតមើលដែរមកថតមែនតែណាអរគុណច្រើនថតទៀតThank you.
kilo nhóm tay gram thọt mang ớt bên miền sam phải đọc bài tập học tập cái nhé thôi mình chia test em sẽ làm một đây sẽ đối score top score à chắc nhẹ cảm ơn anh mong không ai chụp đài ở này không đã chẳng khơi nhảy bư bụng mọt nhóm chẳng nói chẳng bụng mọt chẳng xe ta là dân ở nghề nhà mai mới chết nhưng mà Nissan nhưng thơ sạ sân bạc can hơn